បុរសចិត្តខ្លាំងដែលស្រែកជេរឡូឡានិងគំរាមប្រើប្រាស់អាវុធលើជាងកាត់សក់ត្រូវបានកម្លាំងសមត្ថកិច្ចចាប់ខ្លួនបានហើយលោកកៅរដ្ឋាធ្វើសេចក្តីរាយការណ៍យោងតាមគណនី Facebook មួយដែលមានឈ្មោះថាសៀសិលេងបានឲ្យដឹងថាបុរសចិត្តខ្លាំងដែលស្រែកជេរឡូឡានិងគំរាមប្រើប្រាស់អាវុធលើជាងកាសក់ត្រូវបានកម្លាំងសមត្ថកិច្ចចាប់ខកខ្លួនបានហើយនិងកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការតាមផ្លូវច្បាប់តាមប្រភពព័ត៌មានបានឲ្យដឹងថាជនសង្ស័យខាងលើឈ្មោះលឹមសុងឆៃអាយុ33ឆ្នាំមុខរបរអាជីវកម្មស្នាក់នៅសង្កាត់ទួលទំពូងទី1ខណ្ឌចំការមនរាជធានីភ្នំពេញជនសង្ស័យជិះរថយន្តមួយគ្រឿងម៉ាកលេខស៊ី507សរពាក់ស្លាកលេខភ្នំពេញ 2AG2222 បានស្រែកជេរឡូឡានិងគំរាមប្រើប្រាស់អាវុធលើជាងកាសក់ដោយមានកំភ្លើងប្រើគៀសសៀតចង្កេះនិងមានគ្រាប់ពុតចំនួន3គ្រាប់គួរបញ្ជាក់ផងដែរថាហេតុការណ៍ស្រែកជេរឡូឡានិងគំរាមប្រើប្រាស់អាវុធខាងលើបានកើតឡើងនៅថ្ងៃទី2ខែឧសភាឆ្នាំ2023តែទើបបង្កការភ្ញាក់ផ្អើលតាមបណ្ដាញសង្គមនៅថ្ងៃទី3ខែឧសភានេះ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីទុងជិតសាលាសន្ធោមុខទំនាក់ទំនង 098 34 56 31